យើងបាននៅក្នុងភូមិក្តីចាស់ហ្នឹងអដែលទេនៅក្នុងសង្កាត់បាក់ខាយហ្នឹងគឺមកជួបលោកយាយក្រីក្រម្នាក់ទៀតដែលគាត់ ជួលដីគេនៅ នេះតែជួលដីគេនៅហើយយើងជួលលោកយាយហើយផ្ទះហ្នឹងផ្ទះបងអ្នកគេផ្ទះហ្នឹង ធ្វើខ្លួនឯង ផ្ទះហ្នឹងប៉ុន្តែដីដី ដី គេ គេដីមកដីបង ចឹងបងហ្នឹងត្រូវបងបកើតឯបងអី អត់ទេ តើញាតិមិត្តដូចគ្នាអញ្ចឹង ញាតិមិត្ត បាទហើយហងៃមានកូនប៉ុន្មានអ្នកដែរ កូនទៅជាមួយមួយហើយចៅ នេះចៅហើយកូនហ្នឹងប្រកបមុខរបរអី ធ្វើរោងចក្រ អូការងាររោងចក្រអញ្ចឹងកូនហ្នឹងធ្វើការ អើនឹងកំប៉ុងប្រាប់ល្វើយ អឺកូនហ្នឹងធ្វើការបដាហ្នឹងបានប្រាក់ខែតិចតួចមកចិញ្ចឹមម៉ែទៅ ចា ហើយលោកយាយអត់មានមុខរបរអីទេ មានមុខរបរទៅណាគេហៅធ្វើសំណងទៅធ្វើសំណងទៅ បាទ វាអត់ហៅទៅបេះតកួននៅលក់ពីអ្នកបងប្អូន3 4នាក់ហ្នឹង បាទអូមានបងប្អូនទេ ហ្នឹងក៏ទៅបងប្អូនយើងដែរ អូ នៅក្បែរ ញាតិមិត្តដូចគ្នាហ្នឹងហ៎ ចា បាទឥឡូវហ្នឹងគឺអ្នកមីងរីសាហ្នឹងគាត់មកពីអាមេរិកនៅទីក្រុង Lowell រដ្ឋ Massachusetts ហ្នឹងណា ចា គាត់ហ្នឹងគឺធ្វើបន់ការធំមួយហ្នឹងបានថវិកាមួយចំនួនដែលចែកទានអ្នកអត់សោះអ្នកក្រីក្រហ្នឹងណាគ្មានទីពឹង ចា បាទឥឡូវអ្នកមីងមានថវិកាប្រហែលដែរ ឥឡូវជូនគាត់80000 បាទ ស្មើនឹង 20ដុល្លារ សុខដីចម្រើនត្រោស៊ីតាំងតែមានបានកុំឲ្យមានខ្វះអីផងឲ្យបានតែដីសុខដីចម្រើន នៅអាមេរិកផង ចាបានដល់ទាំងអស់ទាំងគ្នានឹងកុំឲ្យមានខ្វះកន្លះអី ចា បាទអរគុណច្រើនអ្នកមីង អរគុណលា ឥឡូវខ្ញុំតមកកន្លែងទៀតជំរាបលាអញ្ចឹងយើងមកនេះដូចអ្នកមីងបានដឹងហើយមិញហ្នឹងអ្នកមីងនៅភូមិខាងនោះដែរហ្នឹងគឺអ្នកមីងរីសាហ្នឹងគាត់មកពីអាមេរិកហើយគាត់នឹងដាក់ទានដល់ស្ត្រីក្រីក្រចាស់ក្រីក្រហ្នឹងប៉ុន្តែយើងដាក់ទានហ្នឹងចំនួនចំនួនវាមានកំណត់អញ្ចឹងណាដល់ពេលចំនួនមានកំណត់អញ្ចឹងទៅយើងមិនអាចឲ្យគ្រប់គ្នាបានទេព្រោះឲ្យច្រើនណានៅស្រុកខ្មែរយើងរាប់លាននេះណា ហើយធ្វើបន់ផ្កាមិនមែនធ្វើបន់គ្រប់រដ្ឋណាធ្វើបន់តែមកកូនទីក្រុងកូនរដ្ឋមួយហ្នឹងអញ្ចឹងអឺគាត់នឹងមានទៀនខ្លះខ្លះបើមិនដឹងប៉ុន្មានទេប៉ុន្តែចង់ដឹងថាស្ថានភាពអ្នកមីងយ៉ាងម៉េចដែរហងៃណា ខ្ញុំហ៎ បាទ ខ្ញុំកាត់កហៅថៃហៅអីអស់ហើយ មួយថ្ងៃបានប៉ុន្មាន ថ្ងៃបាន10000ជាងគាត់ ហៅថៃហ្នឹងហូបបានអីហៅ ម៉ោងនេះ ដាក់ម៉ងអឺអ្នកមីងទៅដាក់ម៉ងខ្លួនឯងឬមួយក៏ប្តីទៅដាក់ ខ្ញុំពីអ្នកប្តីហ្នឹង អញ្ចឹងមានប្តីដែរប្តីណាណា នេះប្តីខ្ញុំ អូលោកពូខាងនេះមានប្តី អូនខ្ញុំនេះអត់ប្តីខ្ញុំហៅស៊ីចាំប្អូន បាទចាំប្អូនប៉ុន្មានអ្នក ចាំប្អូនមួយហ្នឹង ចាំប្អូនមួយ មួយហ្នឹងមានមានកូនពីរប៉ុនកូនហ្នឹង ដីទៅណា បាទ អត់មានប្តីទេ ហើយផ្ទះ2 3ខ្នងផ្ទះ2 3ហ្នឹងផ្ទះណាគេណា លោកបៀក៏គេលោកអត់មានប្តីទេខ្ញុំហ្នឹងហើយខ្ញុំចាំទាំងអស់ហើយស៊ីកូនពីរនាក់កូនហ្នឹងទៅធ្វើការបាត់ប្រាក់ខែមិនដឹងនៅណាអត់មាន ប៉ុន្តែចង់ដឹងផ្ទះ2 3ផ្ទះផ្ទះណាគេផ្ទះអ្នកមីង នេះផ្ទះនេះផ្ទះខ្ញុំនេះមួយប្អូនខ្ញុំហ្នឹងមួយនេះផ្ទះបងខ្ញុំ ចុះអ្នកឃើញអ្នកនៅគ្រួសារពីរបីអ្នកនៅក្រោមក្រោមចេះច្រើនហ្នឹងណាគេណា កូនខ្ញុំហ្នឹង អូសាកូនមួយទាំងអស់នៅលើហ្នឹង ចា បាទ ផ្ទះបងខ្ញុំ បាទចាអ្នកវិញខាងនេះ នៅនៅផ្ទះនៅផ្ទះ ហើយមានជំងឺអីរាល់ថ្ងៃណា ខ្ញុំឈឺចេះតែស្ពឹកដៃស្ពឹកជើងហ្នឹងណា មានតែពេទេ ទៅដែរ ពេគេថាម៉េច គេថាឲ្យយើងទៅជាបាននៅពេលពេញហើយទៅទៅចៅចៅ ចា ចាទៅរួចចៅទៅ ហើយបានអីហូបចុកចា ចាំបានតិចតិចហូបទៅ បានពីណាមក បេះតកួនបេះអីលក់ចឹងទៅណា បែគុណបែអីលក់មកផ្ទះ បាទចាំវិញខាងនេះ នេះនឹងប្អូនខ្ញុំហ្នឹងវាអត់សូវដឹងអី អូ បានកូនពីរហ្នឹង ហើយចាលោកយាយ នេះបងខ្ញុំ ខ្ញុំនៅផ្ទះមើលចៅបន្តិចបន្តួចកូនជាឲ្យបន្តិច មានកូនម៉ាអ្នកដែរ ខ្ញុំកូន3 4នាក់ ចា ចា អញ្ចឹងបានកូននឹងជួយចិញ្ចឹមខ្លះទៅបើចេះតែរស់ទៅ ចាហូត បាទហ្នឹងហើយឥឡូវអ្នកមីងរីសាគាត់នឹងមានថវិកា ឥឡូវ មួយចំនួន បងគាត់មានប្តីមានប្រពន្ធអាចរកត្រីបានជូនបង 30000 30000 បាទ ហើយបងស្រីនេះគាត់អត់មានគ្រួសារអីជូនគាត់50000 បាទ ចា នេះប្អូននេះអត់មានប្តីមានអីមានកូនទៀតខ្ញុំមើលនេះ ហើយនេះឲ្យគាត់50000ទៅគាត់នៅរស់ដោយសារបង ចា បាទហើយមានជំងឺទៀត ចា មានមើលទៀតលើសឈាម 50000ពួកបងមាន